ខ្ញុំបាទណាត់សុភីបសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃពុធទី29ខែមីនាឆ្នាំ2017នេះរួមមានប្រជាឆាងថាចំនួនជាមួយនឹងក្រសួងហាផ្ទៃគ្មានបានលទ្ធផល រដ្ឋាភិបាលសន្យាផ្តល់រង្វាន់10,000ដុល្លារបើចាប់បានគ្រឿងញៀនមួយគីឡូក្រាមរួមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់លំដាប់តទៅនេះខ្ញុំសូមជូនព័ត៌មានពិស្ដា យុទ្ធនាការបង្ក្រាបគ្រឿងញៀនរបស់កម្ពុជាបានចាប់ផ្ដើមឡើងកាលពីដើមឆ្នាំ2017បើគិតមកដល់ខែមីនាយុទ្ធនាការនេះបានធ្វើឡើងរយៈពេល3ខែហើយនៅថ្ងៃនេះក្នុងពិធីបិទសន្និបាតបូកសរុបការងាររបស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកសខេងដែលជាអ្នកទទួលបន្ទុកលើយុទ្ធនាការនេះបានថ្លែងថា រដ្ឋាភិបាលនឹងផ្តល់រង្វាន់លើកទឹកចិត្តជាទឹកប្រាក់10,000ដុល្លារសម្រាប់អ្នកដែលចាប់បានគ្រឿងញៀនមួយគីឡូក្រាមទោះជាយ៉ាងណាសម្រាប់អ្នកតាមដានយល់ថាវាជាការលើកទឹកចិត្តដែលល្អតែថាដរាបណាការងារដែលរងចាំពីការបញ្ជានឹងចាត់តាំងពីថ្នាក់លើនោះទោះបីជាបន្ថែមប្រាក់លើកទឹកចិត្តទៅលើពីនេះទៀតក៏លទ្ធផលការងារនៅតែដដែលលោកហ៊ុនស្រីវត្តរីកា អាជ្ញាធរប្រឆាំងគ្រឿងញៀនសន្យាថារដ្ឋាភិបាលនឹងលើកទឹកចិត្តទៅដល់មន្ត្រីសមត្ថកិច្ចណាដែលចាប់បានគ្រឿងញៀនច្រើនជាងគេត្រូវទទួលបានរង្វាន់លើកទឹកចិត្ត40លានរៀលឬស្មើនឹង10,000ដុល្លារអាមេរិកសម្រាប់គ្រឿងញៀនមួយគីឡូក្រាមក្នុងពិធីបិទសន្និបាតប្រចាំឆ្នាំរបស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននៅព្រឹកថ្ងៃទី23ខែមីនានេះរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងជាអ្នកទទួលខុសត្រូវលើ
ជាមួយរបស់រដ្ឋាភិបាលត្រូវបានបញ្ចប់ លោកថាប្រាក់លើកទឹកចិត្តទាំងនេះគឺបានមកពីការលក់លៃលងទ្រព្យសម្បត្តិរបស់មេឈ្មោះជួញដូរគ្រឿងញៀនបន្ទាប់ពីត្រូវបានតុលាការកាត់ទោសលោកថាថាប្រាក់លើកទឹកចិត្តទាំងនេះគឺបានមកពីការលក់លៃលងទ្រព្យសម្បត្តិរបស់មេឈ្មោះជួញដូរគ្រឿងញៀនបន្ទាប់ពីត្រូវបានតុលាការកាត់ទោសលោកថាប្រាក់ទាំងនោះក៏នឹងត្រូវបែងចែកសម្រាប់ការងារទៅកាន់មន្ត្រីពាក់ព័ន្ធនិងតុលាការផងដែរ នៅក្នុងបានប្រជាជនដែលជួយលោកគ្រូនិយាយយកមកជួយសម្បត្តិរដ្ឋហើយសម្បត្តិរដ្ឋនេះគឺតសម្រាប់ការលើកទឹកចិត្តនិងជាមធ្យោបាយសម្រាប់បំពេញការងារសម្រាប់គ្រូនិយាយរបស់សមាជិកពលរដ្ឋក្នុងដែនដីនិងដែនដីប្រទេសយើងនឹងប្រើប្រាស់ការផងនយោបាយរដ្ឋបាលសម្ព័ន្ធគណៈនាយកភាពសង្គមលោកសានចៃយល់ថាការឲ្យរង្វាន់លើកទឹកចិត្តនេះវាជារូបភាពវិជ្ជមានមួយដែលជួយជំរុញដល់មន្ត្រីអនុវត្តច្បាប់ឲ្យមានទឹកចិត្តចង់ធ្វើការងារ
ទោះបីជាមានការបន្ថែមប្រាក់លើកទឹកចិត្តលើសពីនេះទៀតក៏លោកថាលទ្ធផលការងារគឺនៅតែដូចបច្ចុប្បន្ននេះដដែលលោកឲ្យជាយោបល់ថាដើម្បីឲ្យការលើកទឹកចិត្តនេះកាន់តែមានប្រសិទ្ធភាពនោះរដ្ឋគួរតែទម្លាក់អំណាចដល់មន្ត្រីសមត្ថកិច្ចថ្នាក់ក្រោមឲ្យធ្វើការបានដោយឯករាជ្យដោយមិនចាំបាច់រងចាំបញ្ជាពីថ្នាក់លើតែត្រូវមានការកំណត់អាជ្ញាលាក់ដើម្បីឲ្យប្រកាសពីវិធានការនោះថាពុំមានគ្រោះថ្នាក់ទៅដល់ប្រជាជនស្ល
ក៏បកកើតជាក្រុមជាក្រុមក៏ឲ្យដាក់លើនឹងឲ្យសិទ្ធិអំណាចនៅក្នុងការរៀបចំជាក្រុមធ្វើការហើយអាចមានឯករាជ្យភាពនៅក្នុងការសង្កេតឯករាជ្យភាពនេះសំខាន់ណាស់នៅក្នុងការអនុវត្តការងារមកកងឡើងដើមដែលគណៈពេលដែលកន្លងទៅយើងឃើញថាពួកគេមិនទេថានេះជាយ៉ាងគឺគេរងចាំតែបញ្ជាពីថ្នាក់លើហើយបើមិនអត់មានបញ្ជាទេគឺធ្វើគឺខ្លាចខកតែម្ដង
កូវីដ19ដែលថាផែនការយុទ្ធសាស្ត្រប្រយុទ្ធប្រឆាំងគ្រឿងញៀនលើកទី1រយៈពេល6ខែរបស់រដ្ឋាភិបាលបានចាប់ផ្ដើមកាលពីដើមឆ្នាំ2017នេះដោយចាត់តាំងលោកសខេងនិងលោកកែកំយ៉ានជាអ្នកទទួលខុសត្រូវលើរឿងនេះផែនការនេះធ្វើឡើងស្របពេលប្រធានាធិបតីហ្វីលីពីនលោកឌូទើតេដែលគេស្គាល់ថាជាស្ដេចប្រឆាំងគ្រឿងញៀនបានបង្កធ្វើទស្សនកិច្ចនៅកម្ពុជានាពាក់កណ្ដាលខែធ្នូឆ្នាំមុនរបាយការណ៍របស់អាជ្ញាធរជាតិប្រយ
ដែលមានការប្រើប្រាស់គ្រឿងញៀននេះបណ្ដាលមកពីការហូរចូលច្រើនតាមច្រកភៀកខាងជើងនិងឥសាននៃប្រទេសកម្ពុជាគឺចេញពីតំបន់ត្រីកោណមាសថៃឡាវនិងភូមាខ្ញុំហ៊ុនសេរីវត្តវីឌីភ្នំពេញ ប្រិយមិត្តកំពុងស្ដាប់វីឌីជាទីមេត្រីបន្ទាប់ពីក្រសួងហាផ្ទៃបដិសេធមិនទទួលស្គាល់ការជ្រើសរើសថ្នាក់ដឹកនាំរបស់គណៈបកប្រឆាំងនោះតំណាងគណៈបកនេះបានមកជួបផ្ទាល់ជាមួយនឹងតំណាងក្រសួងហាផ្ទៃនៅរុស្ស៊ីថ្ងៃនេះប៉ុន្តែបកប្រឆាំងថាជំនួបនោះមិនបានលទ្ធផលនោះទេលោកពេជ្រចម្រុងរីកា មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងបានឲ្យដឹងថាជំនួបរវាងតំណាងគណៈបកសង្គ្រោះជាតិជាមួយតំណាងក្រសួងមហាផ្ទៃនៅរុស្ស៊ីនេះមិនបានលទ្ធផលអ្វីជាក់លាក់នោះទេខណៈដែលក្រសួងមហាផ្ទៃនៅតែបង្ហាញជំហរមិនទទួលស្គាល់ក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់គណៈបកនេះនេះបើតាមលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយពីជំនួបនោះ លោកអេងឆៃអៀងថ្លែងថាលោកបានស្នើឲ្យក្រសួងមហាផ្ទៃចេញលិខិតទទួលស្គាល់ថាការធ្វើសមាជវិសាមញ្ញនិងការវិសោធនកម្មលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិពិតជាត្រឹមត្រូវប៉ុន្តែមន្ត្រីក្រសួងមហាផ្ទៃមិនព្រមចេញលិខិតផ្លូវការដោយគ្រាន់តែទទួលស្គាល់តាមរយៈពាក្យសម្ដីចុងក្រោយនេះគឺរឿងតាក់ទងតែនឹងអ្វីដែលក្រសួងមហាផ្ទៃលើកឡើងនឹងទីពីរចំណុចទេគឺតែរឿងការជ្រើសរើសជ្រើសតាំងក្បាលម៉ាស៊ីនដ
ក្រសួងមហាផ្ទៃនៅតែប្រកាន់ជំហរថាការជ្រើសរើសបានប្រសិនដឹកនាំគណៈបកសង្គ្រោះជាតិគឺខលលក្ខន្តិកៈនិងទៀមទីឲ្យដកពាក្យស្លោកដែលថាដកមេឃុំបំរើប៉ដាក់មេឃុំបំរើរះ លោកប្រាក់សំអឿនអគ្គនាយករដ្ឋបាលក្រសួងមហាផ្ទៃបានឲ្យអ្នកសារព័ត៌មានដឹងក្រោយកិច្ចប្រជុំនេះថាក្រសួងនៅតែមិនទទួលស្គាល់សមីរបស់គណៈបកសង្គ្រោះជាតិដែលជ្រើសរើសប្រធាននិងអនុប្រធានថ្មីដដែលដោយលោកថាខុសនឹងប្រកាសផ្សាយ 27ប៉ុន្តែលោកប្រាក់សំអឿនពុំបានបញ្ជាក់ថាតើចំណុចណាមួយនៃប្រកាសផ្សាយ 来ตอบนึงการเจ้าประกันท้ากระทรวงมหาดไทยหักกงปงลูกไหลขนงเรื่องไตขนงคณะปะซ่องครูจีดลูกประสมเอื้อนอาเกียรติยศรัฐบาลกระทรวงมหาดไทยอ้างท้ากระทรวงเชี่ยสถาบันอนุวัติบับนึงบำเพ็ญตุนิตีขนงเนียมโดยชี้อาณาพิบาลระบบคณะปะเตียงอ้อปนนนึงท้ามันแมนเทวร้างตามสายเนี้ยระบบรัฐบาลลูเต้ตรงขั้นเอาก็ตะกายตั้งกระทรวงมหาดไทยตัวสกอร์แล้วเรื่องนั้นไม่ชอบเรื่องนั้นเป็นปัญหาเอาแต่เธอตามเอาไว้ได้กระทรวงมหาดไทย เอาตัดกายท่าสมัยเธอเหยียบเทียนอนุเทียนต้องไปเข้าใช่ไหมไปเข้าเนื้อปากกาใส่เปิลเตรตีปีบกวาดได้อันนั้นเลยเถิดเถิดให้โดนเปลี่ยนสลาวไว้ชอบแต่ไม่ชอบเหมือนไงกระทรวงนาฏิตอนนักยมส้มเหยียบเจ้าท่ากระทรวงนาฏิตเจ้ากระทรวงสถาบันอนุวัติฉบับจังเธอไม่จะตามฉบับเลยไอ้เราเถิดยศได้ยศรอนไตรเราเชื่อเทียนปะมวยเดินไล่มวยเดินโลกครองเนียมเจียนยศรอนไตรมวยเดินไล่อันนี้เจาะคณีอันนี้แปะฟอนคณีได้ไหมการปิดไงตีปีมีเนียชันปีปอนดับ
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានបកប្រឆាំងបានបោះឆ្នោតគាំទ្រឲ្យលោកកឹមសុខាធ្វើជាប្រធានគណៈបកសង្គ្រោះជាតិហើយមានអនុប្រធានចំនួន 3នាក់រួមមានលោកបុលហំលោកស្រីមូសុខួរនិងលោកអេងឆៃអៀងខ្ញុំពេជ្រចម្រុង VOD ភ្នំពេញប្រិមិត្តកំពុងស្ដាប់ VOD ជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀត ឧត្តមស្នងការអង្គការសហប្រជាជាតិបានរិះគន់លើច្បាប់ស្ដីពីគណៈបកនយោបាយរបស់រដ្ឋាភិបាលកម្ពុជាថាគ្មានភាពច្បាស់លាស់និងខុសពីគោលការណ៍ច្បាប់អន្តរជាតិដោយថាការធ្វើខុសរបស់បុគ្គលតែម្នាក់ពុំគួរឈានដល់ការរំលាយគណៈបកទាំងពូនោះទេ
Young time Rabaka, ten side, Netai Chan, team of paper and pee, Kamini, Champipon, Bapampi, Udom's Nanka, Anka, Sahapri Chit, Lurk Lanka, Bapanyat, Mujum Nun, Knongch Maps, Napi, Ganapa, and Yu Bai, the Tribe Band drops of Pier, Campuchi, Adno Matno, Tam Bin, Pimman Chimalo, Nung Ag Boss Rai, Tamka, Jul Kun, Yoruba, Kanam Nat, Luchi, Trunk Piet Ha, Twirl Bike Bat, Ike Pip Chit, Nung Borna Pip Dan Day, Napri Chin, a Jack, Campuchi Chidam. But time Robaika, Udom Snonka, Onka, Sahat, Prichit, Yulta, Ka Ang, Robot, Happy Bar, Campuchia, the Chonka, Peel, a Tip, Prichit, Hapatize, Rape Hoopa, Nung Ike Pip Chitnu, Guman Men, some right band, Tam Rijaka, but some lane, Prachang Lute, Udom Snonka, Onka, Sahat, Prichit, the two Oi Rots of here, Campuchia, come not the human a bunch of back, Jumpo Pier, Ike Pip Chit. Chetana, Twerk, Pahpol, Robob Richin Yum, Asrai Rotomanun, Nungrachi, Tapatai, Srape Hoopa, Nung Sunday Subjit, Kaluk Langley, Knong Romaika, Robob Udom, Snonka, Unka, Sahap Richit, Tum Nong Sum Dai, Dol Luk Sam and Sea, the Lilian, Cheng Pi Protein, Kanap Passan Krujit, the Sas Chbab, Dodgem Rong Chimani. Look an inch Timitrai, Samatakai, Nichrop from Dan on track cheat by pet, Tribe Ban, Prochipurot, my Tova, Prochang, Tilui, Lut, the car that to name Tamrote, Achieve a call and Tas, Samatakai, Ban Tier Tri to name Murate, from Manchin Pramon Real, my Pookie, Kmin Lata Pip, by Sachem Night, Tavika Chan, the Lus Samatakai and Piper Tini. Look both of we, Reka, Picatsim Reap. ក្រុមកម្មការអរទេសដឹកទំនិញជិត100នាក់នៅច្រកព្រំដែនអន្តរជាតិខ្មែរថៃក្នុងខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃពុធទី28ខែមីនានេះបានផ្ទុះការតវ៉ារយៈពេលខ្លីប្រឆាំងនឹងសមត្ថកិច្ចថៃដោយទាមទារអាជ្ញាធរថៃបញ្ឈប់យកថ្លៃទំនិញតាមរទេសអាជីវករដឹកទំនិញតាមរទេសនៅក្រុងប៉ោយប៉ែតអ្នកស្រីញ៉ានស៊ីណាប្រាប់ VOD ថា ឯកសារក្នុងមរតិស៥រយបាតដែលថាកន្លងមកតម្លៃត្រឹមតែ១ម៉ឺនរៀលទៅ២ម៉ឺនរៀលប៉ុណ្ណោះអ្នកស្រីបន្តថាការទារលុយថ្លៃទំនិញច្រើនបែបនេះធ្វើឲ្យពួកគាត់តវ៉ាទាមទារអាជ្ញាធរខ្មែរជួយអន្តរាគមន៍ទៅសមត្ថកិច្ចថៃបញ្ឈប់យកតម្លៃលើការដឹកជញ្ជូនតាមរទេសនេះអត់មានបានបដិបត្តិមិនដែរទេដល់ការពេញថៃយកអស់៥០០បាតហើយដល់ការប្រមូលយកអាណាថៃតង់បីអាណាថៃតាមកូនអញ្ចឹងយកមានអត់ទៀតអីថាវត្តទៅរឿយ
ខាងកូនខៃទៀតទៅកូនតើខ្លួនហ្នឹងអពើចឹងទៅមកមានចង់ទៀនទៀតឲ្យសុំបិទខប់ឲ្យយើលុយហ្នឹងទៅអាហ្នឹងឯកតាសុំមកទិញឲ្យដូចពីតាមហ្នឹងទៅខ្លាយទៅហ្នឹងក៏យើលុយមកទៅពីត្រាំពាន់ទៅពីមើលខ្វាយដែរឧបលាយគេខាងកូនខៃទៀតទៅកូនតើខ្លួនហ្នឹងអពើចឹងទៅមកមានចង់ទៀនទៀតឲ្យទៅសុំមកថាអាវ៉ាន់ដែរចេញពីមុនដែរសម្រាប់ដែរអត់ឯកតាហ្នឹងចេញមិនបានពីមុនមកដែរអត់បងលុយបងកាក់ហ្នឹងសុំម
បានបង់លុយជាច្រើនទៅលើសមត្ថកិច្ចទាំងថៃនិងកម្ពុជាព្រមទាំងថ្លៃឈ្នួលកម្មករផងដោយមួយថ្ងៃសល់តែ10ម៉ឺនរៀលប៉ុណ្ណោះសម្រាប់ជីវភាពគ្រួសារប៉ុន្តែបើសមត្ថកិច្ចថៃយកថ្លៃច្រើនបែបនេះពួកគាត់ពុំមានលទ្ធភាពនោះទេអ្នកស្រីបន្តថាមានពេលខ្លះពួកគាត់បានខាតបង់ទៅលើការដឹកទំនិញតាមរទេះនេះដោយសារបង់ឲ្យសមត្ថកិច្ចខ្មែរផងនិងបង់ឲ្យសមត្ថកិច្ចថៃផង ហើយបើវាទីមកតែ10ម៉ឺនហើយយើងស្នើសុំវាមកតែ២ម៉ឺនវាអប់រំអញ្ចឹងដាក់នៅតាមមកតែ៥ម៉ឺនឧទាហរណ៍ថារហូតតែខ្ញុំមានបានទឹកលុយ30ម៉ឺនអញ្ចឹងណាចាតាមសម្បត្តិខ្ញុំបង់ឲ្យវា៥ម៉ឺនតាម៣ម៉ឺនកង់៣ក្រៅក្នុងខ្ញុំ២ម៉ឺនទៀតនៅសល់លុយ២៣ម៉ឺនបង់ទៅលុយ៥ពាន់ទៀតកម្មក្រមួយម៉ឺនទៀតអញ្ចឹងនៅកម្មករវិញ១ម៉ឺនទៀតអញ្ចឹងនៅខ្ញុំយកមកប្រកាសពន្ធគយទ
ខ្ញុំបូសុវីVOD រាយការណ៍ពីខេត្តសៀមរាប
លោកនាយកស្ដាប់ជាទីមេត្រីនៅថ្ងៃពុធនេះប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍក្រុងរណបក្នុងខណ្ឌជ្រោយចង្វាបានប្រមូលផ្ដុំនៅមុខក្រសួងរៀបចំដែនដីជាថ្មីទៀតដើម្បីជំរុញឲ្យស្ថាប័នមួយនេះពន្យារការដោះស្រាយសំណងជូនពួកគេគណៈអសនវត្តឲ្យពួកគេទទួលសំណងចិត្តដល់ផុតថ្ងៃកំណត់ តែទោះជាយ៉ាងណាមន្ត្រីក្រសួងបានសន្យាថានឹងចុះដោះស្រាយបញ្ហានេះឲ្យបានឆាប់ឆាប់លោកខុតសកុនរីកាពលរដ្ឋមានចំនួនដីធ្លីជាមួយក្រុមហ៊ុន OCIC ក្នុងខណ្ឌជ្រោយចង្វារោគកិច្ចអន្តរាគមន៍យាថ្មីទៀតពីក្រសួងរៀបចំដែនដីឲ្យជួយដោះស្រាយចំនួនដីធ្លីខណៈអសានវត្តរបស់សាលារដ្ឋាភិបាលភ្នំពេញតម្រូវឲ្យពលរដ្ឋទទួលយកសំណងដែលពួកគេថាតិចពីនោះជិតដល់ថ្ងៃកំណត់កាលពីខែកុម្ភៈឆ្នាំ2017សាលារដ្
ដែលបានបញ្ជាឲ្យសាលារដ្ឋធានីភ្នំពេញរបស់សាលារដ្ឋធានីភ្នំពេញឲ្យពលរដ្ឋទទួលយកសំណងត្រឹមដល់ភាគរយហើយសាលារដ្ឋធានីភ្នំពេញយក 50% និងក្រុមហ៊ុនយក 40%នោះគឺជិត កូនកាដឹកនាំរបស់សម្រាប់នាយករដ្ឋមន្ត្រីហ៊ុនសែនចឹងខ្ញុំជឿជាក់ថាពួកខ្ញុំដែលមានដីនៅតំបន់ជ្រោយចង្វាររងគ្រោះដោយការអភិវឌ្ឍ OCIC នេះមិនមែនមានលទ្ធផលដោយសាលាក្រុងដែលដាក់គំនិតនិងកំណត់មកឲ្យពួកខ្ញុំ10%ទេជឿជាក់ថាអញ្ចឹងព្រោះនេះជាដីរបស់ពួកខ្ញុំ10%សាលាក្រុងដែលឲ្យនោះគឺថាឲ្យពួកខ្ញុំទៅយកគោលនយោបាយពីរដ្ឋបាលសាលារដ្ឋធានីភ្នំពេញ10%នៃផ្ទៃដីដែលយើងកាត់កាប់បាន
ពលរដ្ឋម្នាក់ទៀតដែលអាងថាជាគ្រូបង្រៀនចូលនិវន្តគឺអ្នកស្រីស៊ុនលីគេឲ្យដឹងថាគ្រូសាអ្នកស្រីបានមរុះនៅតំបន់នោះតាំងពីមុនសម័យខ្មែរក្រហមដោយបានកាន់កាប់ដីទំហំជាង ហើយជាជនក្រៃក្រោដែលចាក់អនីសុទ្ធតែធ្វើស្រែ ក្រុមពលរដ្ឋអាហាងថាពួកគេជាង100គ្រួសារមានចំនួនដីធ្លីជាមួយក្រុមហ៊ុន OCIC តាំងពីឆ្នាំ2011ចាប់តាំងពីក្រុមហ៊ុននោះទទួលបានសិទ្ធិវិនិយោគធ្វើក្រុងរណបនៅខណ្ឌជ្រោយចង្វាពលរដ្ឋបានតវ៉ាចាប់តាំងពីពេលនោះរហូតមកដោយទាមទារឲ្យរដ្ឋាភិបាលឃ្វាលជាស្បែកខ្លាសម្រាប់ដីលំនៅឋានឯដីស្រែចម្ការសមសំណងនៃដីដែលខ្លួនកាន់កាប់ហើយបើទិញលក់ត្រូវគិតតាមតម្លៃទីផ្សារ នាយកលេខាធិការដ្ឋានក្រុមការងារពិសេសសិលលំនៅឋានលោកសៀវភិរំធ្លាប់ដាក់អនុសាសន៍ថារដ្ឋាភិបាលគួរដោះស្រាយបញ្ហាចំនួនដីធ្លីនៅតំបន់ជ្រោយចង្វានេះតាមយុទ្ធសាស្ត្រឈ្នះឈ្នះដោយធ្វើយ៉ាងណាឲ្យមានការចូលរួមឬទទួលយកទាំងអស់គ្នាទាំងភាគីពលរដ្ឋរដ្ឋាភិបាលនិងក្រុមហ៊ុនខ្ញុំខុសសកុន VOD ភ្នំពេញ លោកអ្នកនាងស្ដាប់ជាទីមេត្រីស្ថាបនិកមន្ទីរពេទ្យគន្ធបុប្ផាដែលល្បីខាងសង្គ្រោះជីវិតកុមារដែលឥតគិតថ្លៃលោកវិជ្ជបណ្ឌិតបេអានរីជីណឺបានលាលែងពីដំណែងរបស់លោកពីប្រធានគ្រប់គ្រងមន្ទីរពេទ្យដោយសារមានជំងឺធ្ងន់ធ្ងរសេចក្តីប្រកាសព័ត៌មានថ្ងៃទី23ខែមីនាឆ្នាំ2017បានឲ្យដឹងថាក្រុមប្រឹក្សាភិបាលមូលនិធិគន្ធបុប្ផានៅទីក្រុងសូរីប្រទេសស្វីស មានការសោកស្ដាយដែលប្រកាសថាស្ថាបនិកមន្ទីរពេទ្យគន្ធបុប្ផាលោកវិជ្ជបណ្ឌិតបេអាតរីជីណឺមានជំងឺជាទម្ងន់ហើយលោកនឹងលាលែងពីតំណែងរបស់លោកជានាយកគ្រប់គ្រងជាបន្ទាន់សេចក្តីប្រកាសព័ត៌មានបន្តឲ្យដឹងទៀតថាលោកវិជ្ជបណ្ឌិតភីធើស្ទូដឺដែលជាអនុប្រធានក្រុមប្រឹក្សាភិបាលមូលនិធិគន្ធបុប្ផានិងបន្តការងាររបស់លោកបេអាតជាអ្នកគ្រប់គ្រងស្ដីទី
លោកវិជ្ជាបណ្ឌិតបេអាតរីជីណឺមានវ័យ 69ឆ្នាំជាជនជាតិស្វីសគឺជាគ្រូពេទ្យកុមារនិងជាអ្នកលេងសូឡូម្នាក់ផងដែរលោកជាប្រធានមូលនិធិគន្ធបុប្ផាដែលបានបង្កើតឡើងក្នុងទីក្រុងស៊ូរីកក្នុងឆ្នាំ 1961ព្រះមហាក្សត្រខ្មែរនរោត្តមសីហនុបានតែងតាំងប្រធានមន្ទីរពេទ្យគន្ធបុប្ផាគឺលោកវិជ្ជាបណ្ឌិតបេអាតរីជីណឺជាទីប្រឹក្សាក្រសួងសុខាភិបាលដោយមានឋានៈស្មើនឹងរដ្ឋលេខាធិការជារៀងរាល់ឆ្នាំមន្ទីរពេទ្យគន្ធបុប្ផាទទួលព្យាបាលកុមារក្រីក្រកម្ពុជាជាងកន្លះលាននាក់ ហើយមូលនិធិរបស់លោកបានរៃអង្គាសថាវិការជួយមកដល់កម្ពុជាមានទំហំ៣រយចិតសិបលានដុល្លារចាប់តាំងពីបង្កើតមកបាទលោកអ្នកនេះស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតកាលពីម្សិលមិញនេះអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានឲ្យដឹងថាក្នុងឆ្នាំ 2016កន្លងទៅខ្លួនបានរកឃើញអ្នកដែលកំពុងប្រើប្រាស់គ្រឿងញៀននៅទូទាំងប្រទេសមានចំនួនជាង 20,000 នាក់ អ្នកដែលទៅរកសេវាព្យាបាលមានចំនួនជាង10,000នាក់ខណៈជាង9,000នាក់ផ្សេងទៀតមិនទាន់បានទទួលសេវាព្យាបាលនៅឡើយតេតងនឹងបញ្ហានេះអង្គការសង្គមស៊ីវិលយល់ថាអ្នកដែលប្រើប្រាស់គ្រឿងញៀនមិនទៅរកសេវាព្យាបាលនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមនិងសេដ្ឋកិច្ចជាធ្ងន់ធ្ងរកញ្ញាខាន់លក្ខណារីកាក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាប្រសិនបើអ្នកកំពុងប្រើប្រាស់គ្រឿងញៀន មិនព្រមទៅរកសេវាទេពួកគេថាវានឹងអាចប៉ះពាល់ដល់សន្តិសុខសង្គមនិងសេដ្ឋកិច្ចខណៈអ្នកប្រើប្រាស់គ្រឿងញៀននៅទូទាំងប្រទេសកម្ពុជាកើនដល់ជាង 20,000នាក់លើសឆ្នាំមុនជាង 24% ហើយចិត្តពាក់កណ្ដាលនៃអ្នកប្រើប្រាស់ទាំងនោះនៅមិនទាន់ទទួលបានសេវាព្យាបាលនៅឡើយនៅក្នុងរបាយការណ៍បងសរុបលទ្ធផលប្រចាំឆ្នាំ 2016របស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលបានផ្សព្វផ្សាយកាលពីថ្ងៃអង្គារ ម្សិលមិញបានឲ្យដឹងថានៅឆ្នាំ 2016អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានរកឃើញថាអ្នកដែលកំពុងប្រើប្រាស់គ្រឿងញៀននៅទូទាំងប្រទេសមានជាង 20,000នាក់ដែលក្នុងនោះជាង10,000នាក់បានទៅទទួលការថែទាំព្យាបាលខណៈ9,000នាក់ផ្សេងទៀតមិនទាន់ទទួលបានសេវាព្យាបាលនៅឡើយក្នុងរបាយការណ៍ដដែលឲ្យដឹងទៀតថាអ្នកដែលប្រើប្រាស់គ្រឿងញៀនភាគច្រើនមានអាយុ 18ឆ្នាំដល់35ឆ្នាំដែលភាគច្រើនគឺជាសិស្សនិស្សិតកម្មករនិងអ្នកគ្មានមុខរបរពិតប្រាកដប្រធានសម្ព័ន្ធគណៈនៃភាពសង្គម កម្ពុជាលោកសនជ័យមានប្រសាសន៍ថាបច្ចុប្បន្ននេះអ្នកដែលកំពុងប្រើប្រាស់គ្រឿងញៀនមិនមែនមានតែសិស្សនិស្សិតកម្មករនោះទេសូម្បីមន្ត្រីមួយចំនួននៅក្នុងជួររដ្ឋាភិបាលក៏មានប្រើប្រាស់ជាពិសេសកងកម្លាំងប្រដាប់អាវុធលោកបន្តថាប្រសិនបើអ្នកប្រើប្រាស់គ្រឿងញៀនមិនបានទៅរកឬទទួលសេវាព្យាបាលនោះទេវាអាចបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់សង្គមដូចជាបណ្តាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍អំពើហិង្សាចោរកម្មនិងមានផល
ในการปรังไพรมาก
ក្រាបអនង្ការលុបបំបត្តិគ្រឿងញៀនទៅតាមសហគមន៍របស់ជាប្រទេសបាទបានទៅរួចបើសិនជាយើងប្រើប្រាស់កម្មវិធីបង្ក្រាបប៉ុន្តែវិធីស្ដារនីតិសម្បទាដែលយឺតៗមិនដើរទាន់គ្នាក៏យុទ្ធនាការនៃការយឺតចាំព្រឹកគ្រឿងញៀនរបស់រដ្ឋាភិបាលនឹងមិនសល់ទទួលបានជោគជ័យប៉ុន្មានដែរបាទលោកបន្តថាប្រសិនបើរដ្ឋាភិបាលបង្កើតយុទ្ធនាការបង្ក្រាបគ្រឿងញៀនដោយចាប់អ្នកប្រើប្រាស់តែមិនចាប់ឈ្មោះធំទេនោះយុទ្ធនាការប
ลูกจูบสกจำเริญมีประสาทฐานอนาคตบ้าตายจ้องบรรจุนกงระบบขลุ่นตรวจเสวาพิบาลดังใบประกาศเงียนปัญญาปัญหาได้การล้างกันลองมอบเนี่ยเงียนท่านนั้นในแต่เมียนุและทราบปุ๊กเกมันจังตรวจเสวาพิบาลได้ปุ๊กเกกระถาเสวาพิบาลเราได้อนาถอคือมันมีคนอภิบุตรเตอยากเปรียบความจิตมวยนังกาคลาดปีกาประชมหมกฉบับในทวีปุ๊กก่อนนักกิจเวทได้ใครต่างอ้อนให้จิตมูลละแฮดได้ยินเคยท่าปัญญาคือเงียนเนื้อแต่จิตปัญหามันสงบ นะเดี๋ยวซาแต่เปียปอนกับตาขังเลือบบกซ้อมอยู่มวยเนี่ยตรงเนี้ยตรงน้องบอลเนี่ยเปียปอนต่างอ้อต้องการรอสิวานั่นเหมือนบ้านพัดดอลไอ้เงียนตุ่มนกเจ็บตัวเวียนคลีนเนี่ยยิ่งต้องเลือกที่หอเนี่ยในภาคพระคือเงียนก่อนในอยู่ท่ากอดอ้ายเปียปอนอยู่มวยเนี่ยเลยกับโชว์มุกฉบับในจิตจับจิตจ้องเช่นกอดแต่ติดไปที่ปีเนี่ยในเพื่อการในดอลสิวานนี่กอดอัดบ้านยุลที่ตำรวจกับตำรวจเขาบอกเนี่ยเงียนสายเทียนเงียนเพื่อเอาเนี่ยเงียนสายเทียนเงียนกอ
ដើម្បីបង្ក្រាបគ្រឿងញៀនដែលយុទ្ធនាការនេះមានរយៈពេល6ខែដោយចាប់ពីថ្ងៃទី1ខែមករាដល់ខែមិថុនាឆ្នាំ 2017នេះខ្ញុំខណ្ឌលក្ខណៈ VOD ភ្នំពេញបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះ បន្ទាប់ពីព័ត៌មានអន្តរជាតិលោកអ្នកនឹងបានស្ដាប់បទពិភាក្សីពីតើបកកណ្ដាលណាចង់បានអ្វីពិតប្រាកដពីបកប្រឆាំងវីអូឌីព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូននៅលោកពៅមេតាពីប្រទេសថៃរដ្ឋាភិបាលបង្កើតច្បាប់ដើម្បីការពារព្រះពុទ្ធសាសនា របបយោធាថៃកំពុងតែបង្កើតច្បាប់ដើម្បីជួយការពារព្រះពុទ្ធសាសនាដោយបញ្ជាក់ថាព្រះពុទ្ធសាសនាជាសសរទ្រូងដ៏សំខាន់ក្នុងការទ្រទ្រង់សង្គមមួយនេះការរៀបចំបង្កើតច្បាប់ថ្មីនេះឡើងគឺមិនទាន់មានការផ្សព្វផ្សាយជាសាធារណៈនៅឡើយប៉ុន្តែមានការផ្សព្វផ្សាយពីក្រមព្រឹក្សាគណៈសង្ឃជាន់ខ្ពស់ដែលជាស្ថាប័ន គ្រប់គ្រងស្ថាប័នសង្ឃនៅក្នុងប្រទេសនេះប្រភពពីមន្ត្រីរដ្ឋាភិបាលដែលសុំមិនបញ្ចេញឈ្មោះបានថ្លែងថានៅក្នុងច្បាប់ថ្មីនោះនឹងបង្កើតជាគណៈកម្មាធិការរៀបចំគោលនយោបាយគ្រប់គ្រងនិងការពារព្រះពុទ្ធសាសនាដែលមិនអាចមានការបំពានបាននោះទេច្បាប់នោះនឹងផ្ដល់សិទ្ធិដល់ព្រះសង្ឃជាអ្នកជ្រើសរើសក្រុមប្រឹក្សាគណៈសង្ឃគឺមានសមាជិកចំនួន 3 អង្គនៅក្នុងចំណោមមុខ 27អាសនៈនៃគណៈកម្មាធិការចំណែកសមាជិកផ្សេងទៀតរួមមាននាយករដ្ឋមន្ត្រីអគ្គមេបញ្ជាការនគរបាលនិងមន្ត្រីជាន់ខ្ពស់ផ្សេងៗទៀតដែលមានជំនាញខាងពុទ្ធសាសនាប៉ុន្តែព្រះតេជគុណមេធាវីណៃរ៉ូសជាព្រឹទ្ធបុរសនៃសាកលវិទ្យាល័យព្រះពុទ្ធសាសនាមហា មកគុណមានធរណីការប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទើថាច្បាប់ថ្មីនោះមិនបានជួយគ្រប់គ្រងដល់ព្រះសង្ឃនោះទេគឺជាការដាក់សម្ពាធលើព្រះសង្ឃទៅវិញដែលមានចេតនាបង្ខំឲ្យព្រះសង្ឃគ្រប់និងស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់រដ្ឋាភិបាលដែលនេះមិនមែនជារឿងល្អនោះទេការស្នើឲ្យបង្កើតច្បាប់ថ្មីនេះឡើងគឺបន្ទាប់ពីមានបញ្ហាជំរងចម្រាស់ ជុំវិញវិស័យព្រះពុទ្ធសាសនាដែលប្រទេសនេះពលរដ្ឋប្រមាណ90%ប្រតិបត្តិតាមព្រះពុទ្ធសាសនាហើយភាគច្រើននៃអ្នកទាំងនោះមានការប្រឆាំងទៅនឹងការអនុវត្តច្បាប់របស់រដ្ឋាភិបាលយោធាថៃដែលឡើងកាន់អំណាចតាមរយៈការធ្វើរដ្ឋប្រហារកាលពីឆ្នាំ2014ហើយអនុវត្តទៅលើព្រះសង្ឃនៅពេលកន្លងទៅព័ត៌មានអន្តរជាតិមួយទៀតប្រធានាធិបតីថ្មីរបស់អាមេរិក រុះរើគោលនយោបាយរបស់ប្រធានាធិបតីចាស់ពាក់ព័ន្ធទៅនឹងការថែរក្សាបរិស្ថានប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំកាលពីម្សិលមិញបានប្រកាសបញ្ចប់គោលនយោបាយប្រឆាំងការប្រើប្រាស់ធ្យូងថ្មនិងច្បាប់បញ្ញត្តិផ្សេងៗទៀតពាក់ព័ន្ធទៅនឹងបញ្ហាបរិស្ថានដែលបង្កើតឡើងដោយរដ្ឋាភិបាលអាណត្តិមុនរបស់លោកបារ៉ាក់អូបាម៉ាដោយសារការអនុវត្តតាមការសន្យានៅពេលឃោសនាបោះឆ្នោតលោកត្រាំបានចុះហត្ថលេខាបញ្ជាឲ
ដែលតោងទៅនឹងការការពារបរិស្ថាននៅក្នុងបទបញ្ជានោះលោកត្រាំបានបញ្ជាឲ្យដកបំរាមតែលោកអូបាម៉ាបានដាក់ហើយលោកបានប្រកាសអនុញ្ញាតឲ្យកម្មករធ្វើការជីកយកឈូងថ្មឡើងវិញជាលក្ខណៈធម្មតានេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP បទបញ្ញត្តិថ្មីរបស់លោកត្រាំនេះនាំឲ្យអ្នកការពារបរិស្ថាននិងការអភិវឌ្ឍមួយចំនួនបានលើកឡើងថានេះគឺជាជំហាន ឆ្ពោះទៅរកចំណុចគ្រោះថ្នាក់មួយចំណែកព័ត៌មានអន្តរជាតិចុងក្រោយគឺនាយករដ្ឋមន្ត្រីរបស់អង់គ្លេសបានចុះហត្ថលេខាជាផ្លូវការក្នុងការចាកចេញពីសហភាពអឺរ៉ុបហើយបានអំពាវនាវឲ្យមានការបង្រួបបង្រួមជាតិនាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីធីសាមេនៅថ្ងៃអង្គារម្សិលមិញបានចុះហត្ថលេខាលើលិខិតជាប្រវត្តិសាស្ត្រដែលបញ្ជាក់ពីការចាកចេញពីសហភាពអឺរ៉ុប ហើយលោកស្រីបានអំពាវនាវឲ្យមានការរួបរួមជាតិខណៈដែនដីស្កុតឡែនបានបោះឆ្នោតធ្វើប្រជាមតិផ្ដាច់ខ្លួនដោយឯករាជ្យដោយសារតែបញ្ហានេះរដ្ឋាភិបាលអង់គ្លេសបានបញ្ជូនលិខិតនោះទៅកាន់ប្រធានសហភាពអឺរ៉ុបលោកដូណាល់ថាស់នៅថ្ងៃពុធនេះលិខិតនោះបានបញ្ជាក់ថាពលរដ្ឋអង់គ្លេសសម្រេចចាកចេញពីសមាជិកភាពរបស់សហភាពអឺរ៉ុបបន្ទាប់ពីការចូលជាសមាជិកអស់រយៈពេល44ឆ្នាំ នេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP លោកស្រីមេថ្លែងនៅក្នុងសភានៅថ្ងៃពុធនេះថាការសម្រេចចិត្តនៅពេលនេះគឺធ្វើតាមការចង់បានរបស់ប្រជាពលរដ្ឋដែលបានធ្វើប្រជាមតិកាលពីខែមិថុនាឆ្នាំ2016លោកស្រីថានឹងមិនចំណាយពេលច្រើនទៀតទេក្នុងការដោះស្រាយបញ្ហាទាំងនេះហើយថាការសម្រេចចិត្តនៅពេលនេះគឺពួកគេនឹងប្រឹងប្រែងធ្វើឲ្យបានតាមការចង់បានរបស់ប្រជាពលរដ្ឋឲ្យទទួលបានជោគជ័យ លោកស្រីមេបន្តថាអង់គ្លេសគឺជាផ្នែកមួយនៃសហភាពដ៏អស្ចារ្យជាមួយមោទនភាពជាតិក្នុងប្រវត្តិសាស្ត្រនិងជាពន្លឺទៅថ្ងៃអនាគតលោកស្រីបន្តថាការសម្រេចចាកចេញពីសហភាពអឺរ៉ុបនៅពេលនេះគឺជាការសម្រេចចិត្តរួមគ្នាការថ្លែងបែបនេះគឺបន្ទាប់ពីរដ្ឋស្វ័យយ័តមួយគឺដែនដីស្កុតឡែនបានប្រកាសធ្វើប្រជាមតិដើម្បីសម្រេចឯករាជ្យចាកចេញពីរដ្ឋាភិបាលអង់គ្លេស វិធីប្រតិការការពីឆ្នាំ2012គណៈបក្សសិទ្ធិមនុស្សរបស់លោកកឹមសុខានិងគណៈបក្សសំនិងគណៈបក្សសំរងស៊ីរបស់លោកសំរងស៊ីបានច្របាច់បញ្ចូលគ្នាបង្កើតជាគណៈបក្សប្រឆាំងធំមួយឈ្មោះថាគណៈបក្សសង្គ្រោះជាតិនៅពេលនោះលោករាជរដ្ឋមន្ត្រីហ៊ុនសែនហាក់មិនចាប់អារម្មណ៍ទៅនឹងចរន្តរួបរួមគ្នារបស់គណៈបក្សទាំងពីរនោះទេ ដោយថ្លែងបែបចំអកទៅចរន្តរួបរួមគ្នានោះថាជាព្យុះនៅក្នុងក្អមប៉ុន្តែក្រោយការបោះឆ្នោតឆ្នាំ2013បកកណ្ដាលអំណាចបានបាត់បង់អស់20អាសនៈក្នុងសភាប៉ុន្តែចាប់ពីពេលនោះមកបកប្រឆាំងហក់ឡើងប្រជាប្រិយភាពហើយរងសម្ពាធជាបន្តបន្ទាប់រហូតលោកសំរងស៊ីប្រកាសលាលែងពីតំណែងដែលគេគិតថាការដកខ្លួនរបស់លោកសំរងស៊ីជាយុទ្ធសាស្ត្រនយោបាយ ប៉ុន្តែលោកកឹមសុខាដែលគណៈបកជ្រើសរើសឲ្យឡើងកាន់តំណែងជំនួសលោកសំរងស៊ីសម្រាប់បន្តទៅប្រកួតការបោះឆ្នោតខាងមុខនោះក្រសួងមហាផ្ទៃមិនទាន់ទទួលស្គាល់ជាផ្លូវការទេសម្ពាធនយោបាយជាបន្តបន្ទាប់ទៅលើបកប្រឆាំងនេះសំណួរសួរថាតើបកកណ្ដាលចង់បានអ្វីពិតប្រាកដពីបកប្រឆាំងលោកញឹមសខុនរៀបរៀងបទពិភាគនេះ បាទទោះបីជាអាណត្តិទី5នេះមានគណៈបកទី2គត់ដែលប្រវត្តបោះឆ្នោតគ្រប់គ្រងឲ្យបង្កើតក្បាលម៉ាស៊ីនដឹកនាំរដ្ឋក៏ដោយក៏ប៉ុន្តែមន្ត្រីចូលកាន់តំណែងនៅក្នុងរដ្ឋសភាទាំងនោះហាក់បានប្រើពេលវេលាតិចតួចសម្រាប់ជជែកទល់មុខគ្នាចុះដោះស្រាយបញ្ហាដែលប្រវត្តកំពុងតែជួបប្រទះតែផ្ទុយទៅវិញអ្វីដែលកើតឡើងស្ទើរពេញមួយអាណត្តិគឺការចាប់ខ្លួនសកម្មជនដីធ្លីចាប់ខ្លួនអ្នកការពារសិទ្ធិមនុស្សចាប
ពីបាក់កណ្ដាលនៃប្រជាជនសលូតត្រង់មានដាច់ដលៃមួយទៀតចម្រងវីអូឌីភ្នំពេញនោះឡើយ កំណើរនយោបាយបានកើតឡើងជាបន្តបន្ទាប់នេះជំរុញឲ្យសហគមន៍ជាតិនិងអន្តរជាតិចេញសេចក្តីថ្លែងការណ៍បង្ហាញពីការព្រួយបារម្ភថារដ្ឋាភិបាលកម្ពុជាហាក់កំពុងតែព្យាយាមសម្លាប់លទ្ធិប្រជាធិបតេយ្យដ៏ក្មេងខ្ចីនៅកម្ពុជា
អ្វីដែលអ្នកតាមដានភ្នាក់ផ្អើលជាងនេះគឺគណៈបពាជនកម្ពុជាបានកែច្បាប់គណៈបកនយោបាយដែលអ្នកវិភាគយល់ថាជាការព្យាយាមផាត់លោកសំរងស៊ីចេញពីឆាកនយោបាយ ច្បាប់នោះមិនទាន់ចូលជាធរមានផងលោកសំរងស៊ីបានប្រកាសលាលែងពីតំណែងប្រធានគណៈបកដោយអះអាងថាដើម្បីទប់ស្កាត់កុំឲ្យគណៈបកកាន់អំណាចយកច្បាប់ថ្មីនេះមករំលាយគណៈបកខ្លួនតាមរយៈដែលលោកឡោមព័ទ្ធដោយបណ្ដឹងនៅតុលាការនោះក៏ប៉ុន្តែទោះជាលោកសំរងស៊ីបានប្រកាសលាលែងបែបនេះក៏ប៉ុន្តែតែក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់គណៈបកប្រឆាំងដ៏ធំមួយនេះដែលមានលោកកឹមសុខាឡើងធ្វើជាប្រធានសម្រាប់ត្រៀមខ្លួនទៅប្
ពីគណៈបកប្រឆាំងធ្វើឡើងផ្ទុយនឹងលក្ខន្តិកៈគណៈបរិយោបាយសំពីតយ៉ាងគតុចរណនយោបាយទៅលើគណៈបកប្រឆាំងម្ដងហើយម្ដងទីនេះធ្វើឲ្យមានការចោទសួរថាតើបកកណ្ដាលណាចង់បានអ្វីពិតប្រាកដពីគណៈបកប្រឆាំងអ្នកស្រាវជ្រាវវិការវត្តសង្គមលោកបណ្ឌិតមាននេះលើកឡើងថាតាមការសង្កេតរបស់លោកស្ថានភាពនយោបាយបច្ចុប្បន្នលោកថាបកកណ្ដាលណាចហាក់បានកំពុងរុញបកប្រឆាំងទៅរកផ្លូវពីរដែលស្ថិតនៅក្នុងការតាមដានឥឡូវ លោកមាននេះវិភាកថាច្រកទី1ហាក់បានបង្ហាញថាមកដល់ពេលនេះទោះបីគណៈបកសង្គ្រោះជាតិបានព្យាយាមចេញច្រកណាក៏ដោយក៏ប៉ុន្តែលោកថាគណៈបកកណ្ដាលអំណាចបានដាក់របាំងបិទគ្រប់ច្រកដែលលោកវិភាកថាយុទ្ធសាស្ត្រនេះអាចបកកណ្ដាលអំណាចរុញបកប្រឆាំងឲ្យដល់ចំណុចប្រឈមនិងការរំលាយចោលទាំងស្រុងចំណុចទី 2 លោកវិភាកថាអាចជាយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលអំណាចធ្វើឲ្យមានភាពច្របូកច្របល់ផ្ទៃក្នុងគណៈបកប្រឆាំងនិងធ្វើឲ្យអ្នកគ្រប់គ្រងមួយចំនួននៅថ្នាក់មូលដ្ឋានបាត់បង់ក្តីសង្ឃឹមឬក៏បាក់ទឹកចិត្តហើយទុកឱកាសឲ្យគណៈបកតូចៗជាអ្នកឆក់យកសម្លេងឆ្នោតបើមិនបានអោទៅមិនឈានទៅដល់ការរំលាយក៏វាធ្វើឲ្យមានការយើងមិនខាតដល់គោះឬគឺទេប៉ុន្តែវាអាចធ្វើឲ្យមានការរំពឹង ដល់ទឹកចិត្តរបស់អ្នកគ្រប់គ្រងសៀនអភីហើយនៅក្នុងឱកាសហ្នឹងវានឹងអាចផ្តល់ឱកាសមួយឲ្យគណៈបកប្រជាជនទីទៀតនិងមានឱកាសក្នុងការទាញយកប្រជាប្រិយភាពដើម្បីទៅបង្កើនការគ្រប់គ្រងរបស់ខ្លួនហើយនេះខ្ញុំគិតថាក៏ជាចេតនាមួយដែលគណៈបកកណ្ដាលចង់ឃើញចង់បានបាទ លោកបណ្ឌិតមាននេះរំលឹកផងដែរថាឈុតឆាកនយោបាយបែបនេះបកប្រឆាំងត្រូវប្រុងប្រយ័ត្នដោយមិនត្រូវមោទនភាពហើយទាំងអ្វីគេនិយាយជំរុញទៅរកការផ្លាស់ប្តូរឬបានដល់ជួនគេណាប៉ុន្តែដោយសារនៅជុំវិញនេះរបាយនយោបាយរបស់យើងមានរំពាត់ទៅដោយល្បិចកលហើយនិងអំពើកខ្វក់មួយចំនួនណាបាទដែលជុំវិញនេះអញ្ចឹងនៅក្នុងពេលនេះបើសិនជាគណៈបកប្រឆាំងដូចជាអនុភីនេះប្រឹងលូតតែម្នាក់ឯងកាន់តែខ្ពស់នឹងត្រូវប្រឈមជាមួយខ្យ
ដែលមានការដំណើរចង់បានបំផុតគឺការឈ្នះឆ្នោតបន្តគ្រប់គ្រងអំណាចតាមគ្រប់រូបភាពនិងតាមរយៈច្បាប់មួយចំនួនដោយមិនខ្វល់ពីសម្លេងរិះគន់ឬអាចថាឈានដល់ការរំលាយបកប្រឆាំងក៏ថាបាន ហើយអ្វីដែលជាបញ្ហាចន្លោះខ្វះខាតរបស់គូប្រជែងគឺគណៈបក្សប្រជាជនហ្នឹងជាភាពខ្លាំងរបស់គណៈបក្សកម្មាធិការជាយកប្រៀបនៅពីឱកាសនេះហើយនៅក្នុងការរៀបចំយន្តការនេះគឺគិតថាតើវាហៅថាអសិលធម៌ឬក៏មិនល្អសម្រាប់មហាជននេះគឺគឺដូចអាចយកឈ្នះបានគឺគឺធ្វើតាមគ្រប់រូបភាពសម្រាប់អ្នកនយោបាយបាទក៏ប៉ុន្តែលោកអែនសវណ្ណារាវិភាកថាបពប្រឆាំងអាចទប់ទល់ទៅនឹងសម្ពាធនយោបាយមួយនេះតាមរយៈពង្រឹងផ្ទៃក្
ហើយតែកែលក្ខណ្ឌិកៈហើយដាក់ទៅក្រសួងមហាផ្ទៃឲ្យក្រសួងមហាផ្ទៃទូស្គាល់ទី 1 ទី 2 ឲ្យមានការគ្រប់គ្រងពីអន្តរជាតិទៅកាន់អ្នកខ្លាំងដើម្បីជា
ហើយយន្តការឬក៏សម្ពាធនៃការចរចាជាមួយគណៈបកកណ្ដាលហើយគណៈបកប្រឆាំងត្រូវរៀបចំមកគេហៅថាយុទ្ធសាស្ត្រនៅក្នុងការឃោសនានឹងឲ្យមានប្រសិទ្ធភាពឲ្យរងនៃការចាប់ប្រកាន់ឬវាអត់រឹងមាំទេហើយសមាជិកនៃគណៈកម្មការប្រតិបត្តិរបស់គណៈបកក៏រងអ៊ីស្រាអែលជន់ដែលមានគេហៅថាកុំឲ្យមានមិនដឹងជាប់មិនដឹងឬក៏រងនៅមិនដឹងជៀសវាងការបញ្ចុះទៅក្នុងអនាគតហ្នឹងគឺគណៈបកសម្ឆាំងមានព្រៀបឬអត់ក្នុងការឃោសនារ
ដែលមានអ្នកគាំទ្រប្រហាក់ប្រហែលគ្នាបែបនេះអង្គការនៅក្នុងស្រុកនិងអង្គការអន្តរជាតិ បានចេញសេចក្តីថ្លែងការណ៍ថាចំណាត់ការមួយចំនួនទៅលើបកប្រឆាំងនិងអ្នកការពារសិទ្ធិមនុស្សកន្លងមកពួកគេថាផ្ទុយនឹងស្មារតីរដ្ឋធម្មនុញ្ញនិងរំលោភគោលការណ៍សកលស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយខ្ញុំញឹមសុខន VOD ភ្នំពេញ បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដូចតទៅ បន្ទាប់ពីក្រសួងមហាផ្ទៃបដិសេធមិនទទួលស្គាល់ការជ្រើសរើសថ្នាក់ដឹកនាំរបស់គណៈបកប្រឆាំងនោះតំណាងគណៈបកនេះបានមកជួបផ្ទាល់ជាមួយនឹងតំណាងក្រសួងមហាផ្ទៃនៅរុស្ស៊ីថ្ងៃនេះប៉ុន្តែបកប្រឆាំងថាចំនួននោះមិនបានលទ្ធផលនោះទេលោកអ្នកនេះស្ដាប់ជាទីមេត្រីយុទ្ធនាការបង្ក្រាបគ្រឿងញៀនរបស់កម្ពុជាចាប់ផ្ដើមឡើងកាលពីឆ្នាំ2017បើគិតដល់ខែមីនាយុទ្ធ យុទ្ធនាការនេះបានធ្វើឡើងរយៈពេលបីខែហើយនៅថ្ងៃនេះក្នុងពិធីបិទសន្និបាតបូកសរុបការងាររបស់អាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកសខេងដែលជាអ្នកទទួលបន្ទុកលើយុទ្ធនាការនេះបានថ្លែងថារដ្ឋាភិបាលនឹងផ្តល់រង្វាន់លើកទឹកចិត្តជាទឹកប្រាក់10,000ដុល្លារសម្រាប់ការចាប់បានគ្រឿងញៀន1គីឡូក្រាម ទោះជាយ៉ាងណាសម្រាប់អ្នកតាមដានយល់ថាវាជាការលើកទឹកចិត្តដែលល្អតែថាដរាបណាការងារដែលរងចាំពីតែបញ្ជាថ្នាក់លើនោះបើទោះបីជាបន្ថែមប្រាក់លើកទឹកចិត្តលើពីនេះទៀតក៏លទ្ធផលការងារនៅតែដដែល បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទណាត់សុភីបរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា